កាន់អោយប្រពន្ធធ្វើតម្រូវចិត្តដូចថាដឹងថាប្រុសវាចឹងហើយត្រូវតែមានណែនៃចឹងណាឥឡូវគេប្រុសនឹងតែមានស្រីទៀតហើយនឹងយើងត្រូវសម្របចិត្តតាមគេជឿយ៉ាងម៉េចដើម្បីឲ្យវាដូចគន់ថាដើម្បីឲ្យវាស្មើគ្នាយើងសម្របខាងស្រីយើងសម្របអត់បានហើយខាងប្រុសគេថាគេមិនព្រមគេត្រូវតទៅហើយធ្វើម៉េចឥឡូវហ្នឹងNo idea ពួកម្នាក់មិនអាចស្របទៅតាមគ្នាបានទេពីព្រោះរឿងហ្នឹងវាជារឿង comment នៅក្នុងបញ្ហាជីវិតយើងមិនអាចថាប្រុសអញ្ចឹងហើយឲ្យគេទៅប្រុសវាត្រូវតែមានអញ្ចឹងហើយហើយវាស្រេចលើចិត្តយើងបើចិត្តយើងព្រមក៏ព្រមទៅបើចិត្តមិនព្រមរោរឿងទៅអានឹងធម្មតាអញ្ចឹងចិត្តមកថាយើងមិនអាចសម្របបានទេអានឹងវានៅតែលើកម្រិតចិត្តដដែលហ្នឹងបើចិត្តថាអូខេវាអូខេហើយតែបើចិត្តមិនអូខេនិយាយគ្នាទៅមានអញ្ចឹងនិយាយមិនព្រមមានតែចែកគ្នាហ្នឹងហើយពីព្រោះមែនថាថ្មឲ្យជាយុទ្ធសាស្ត្រមួយថាត្រូវតែទ្រាំមែនមេគាប្រពុតអត់មាននិយាយឲ្យយើងទ្រាំទេឲ្យយើងទទួលយកទៅជួយយកទទួលដោយបញ្ញាបើចិត្តនឹងវាអត់ប្រកាន់ហួងហែងទេអូខេអានឹងអត់មានទ្រាំទេណាមែនទ្រាំទេណាប៉ុន្តែបើចិត្តប្រកាន់ខ្លាំងបញ្ញាវាអត់កើតផងប្រកាន់ខ្លាំងនៅតែទ្រាំទ្រាំតែអីយូរយូរ stress ទទួលយកពាក្យថាទទួលយកក្នុងន័យថាអត់ហួងហែងអត់ហួងហែងទៅបានវាទាល់តែបញ្ញាឃើញថាក្នុងលោកនេះអត់មាននរណាជាម្ចាស់ពិតប្រាកដប៉ុន្តែកម្រិតនោះទល់ចិត្តខ្ពស់ណាចិត្តខ្ពស់មែនតែនរហូតដល់គេយកដាច់ទៀតអត់ទាំងខ្វល់ទៀតវាអត់ទាំងឈឺទៀតប៉ុន្តែបើចិត្តវានៅឈឺកុំទ្រាំអញ្ចឹងមែនថាគ្រប់គ្នាត្រូវតែអញ្ចឹងឯងព្រោះវាតាមកម្រិតចិត្តយល់ទេតាមកម្រិតចិត្តអាត្មាលើកឧទាហរណ៍ជាពិសេសរឿងដៃគូណាណាប៉ះមិនបានទេកង់ម៉ូតូខ្ចីគ្នាជិះបានបន្ទឺមួយហ្នឹងរឿងមួយហ្នឹងយ៉ាប់បន្តិចហ្នឹងមែនទេហ្នឹងហើយចាស់ខ្លះជិះម្ដាយអីចឹងតែប្រុសតែអញ្ចឹងឯងអឺប្រុសតែអញ្ចឹងឯងពាក្យបយលតែប៉ុណ្ណឹងវាអត់ enough ទេវាហាក់ដូចជាយើងឲ្យសិតទៅបរោះខ្លាំងពេកមែនតើពាក្យហ្នឹងប្រុសតែអញ្ចឹងណាពាក្យហ្នឹងយើងយកមកប្រើសម័យនេះប្រើអត់ត្រូវហើយម្យ៉ាងទៀតវាអត់ត្រូវតាមសភាវៈធម្មជាតិមែនទេវាអត់សំខាន់ថាប្រុសឬស្រីទេតែការហួងហែងនៅវាអត់មានថារឿងអញ្ចឹងទេបើមិនអញ្ចឹងព្រះអង្គមិនមែនសំដែងទូនាទីប្តីទូនាទីប្រពន្ធទេឃើញទេទូនាទីទី3រវាងប្តីប្រពន្ធគឺឲ្យនៅhonesty នឹង
នៅក្នុងនៅក្នុងធម៌របស់ព្រះអង្គសំដែងព្រះអង្គអត់មានឲ្យមានភាពលើសខ្វះគ្នាថាប្រុសអាចមានអីបានស្រីមានអីអត់បានព្រះអង្គអត់មានថាអញ្ចឹងទេទូនាទីទី3ដូចគ្នាហ្នឹងហើយប៉ុន្តែវាអាស្រ័យលើកម្រិតចិត្តរបស់យើងឥឡូវថ្មលើកឧទាហរណ៍អឹមមានពេលខ្លះទោះបីយើងប្រច័នប្រប៉ុណ្ណាក៏ដោយយើងថាប្រប៉ុណ្ណាក៏ដោយប៉ិនប្រងដល់ខូចដែរមិនថាគាត់ទៅខូចចឹងព្រោះយើងមិនហួងហែងបានគាត់ខូចមែនទេអ្នកខ្លះហួងមិនក៏លួចខូចដែរមិនចឹងមានចឹងហ៎ណាហួងមិនតាមមិនណាខូចមនុស្សវាមកខូចហ្នឹងហើយអានេះវាមិនពាក់ព័ន្ធថាយើងព្រមមិនព្រមទាំងតែអញ្ចឹងតែអញ្ចឹងមែនមែនក្នុងនេះហ្នឹងឯងនិយាយអញ្ចឹងដូចបដ ாய் ឲ្យប្រុសខូចអញ្ចឹងនិយាយថាអើយទ្រាំទៅប្រុសតែអញ្ចឹងអត់ទេនិយាយអត់ត្រូវពាក្យហ្នឹងហ្នឹងឯងសម័យមុនគាត់ឲ្យទ្រាំហ្នឹងឯងអូអីបយលមិនបានប៉ុន្តែធាតពិតធម្មជាតិប្រុសឬស្រីគឺជាការសន្មតទេប៉ុន្តែធាតពិតតើវាមានធាតហួងហែងប៉ុណ្ណាភាពឈឺចាប់ក្នុងចិត្តប៉ុណ្ណាយើងត្រូវវាស់អានោះបើវាឈឺចាប់ខ្លាំងហើយទ្រាំធ្វើអីអញ្ចឹងបើសួរអាត្មាថាបើឈឺចាប់ហើយទ្រាំធ្វើអីកណ្ដាលយល់ថាអញ្ចឹងដែរណាទ្រាំធ្វើអីតែបើវាអត់ឈឺទេខ្វល់ធ្វើអីអញ្ចឹងវាមានចេះវិញយល់ទេហ្នឹងហើយឈឺបានស្គីថាអត់មានសេចក្តីស្រឡាញ់ទេហ្នឹងហើយអាចុះព្រះអង្គថាថាអាស្រឡាញ់ហ្នឹងឯងនាំឲ្យកើតទុកឃើញអត់ហ្នឹងហើយអញ្ចឹងមាគារបស់ព្រះអង្គមិនមែនថាងទ្រាំទៅឲ្យគេមានអីមានអត់និយាយអញ្ចឹងឯងសំខាន់ថាតើយើងឈឺអត់បើឈឺឲ្យទ្រាំធ្វើអីតែបើវាអត់ឈឺផងខ្វល់ធ្វើអីក្នុងនេះហ្នឹងចំណាចូលហ្នឹងប៉ុណ្ណេះមានអ្នកខ្លាដែលពីមុនហ្នឹងគាត់ទៅមានឯណេះឯណោះហ្នឹងគាត់ចង់ឈួតឯងគាត់ពិបាកចិត្តគាត់ទៅផឹកស្រាមានពេលខ្លះគាត់ជិះម៉ូតូទៅដុតចោលខឹងប្តីយកលុយឲ្យស្រីហ្នឹងហើយសួរថាយើងធ្វើអញ្ចឹងប្រយោជន៍ស្អីវាឈឺថែមហ្នឹងវាចិត្តផ្ទះណាមួយដីលួចលុយស្រីបងវាយពីងទឹកបែកទីបាត់បងប៉ុន្តែដល់ពេលគាត់ស្ដាប់ធោះទៅគាត់ថាអេកន្លែងសុបាយមានផ្សេងគ្នាគេសុបាយនឹងអបាយមកគាត់សុបាយធ្វើបន់គាត់ឡើងដើរតាមជេរប្តីឡើងពីមុនដាក់ដាក់ដេញសើបការសេអាចឹងប៉ុនមនុស្សខូចចាំទៅសើបមិនក៏ខូចដែរមែនសើបអាអ្នកសើបហ្នឹងហើយប៉ុន្តែពេលគាត់ក៏អត់ខ្វល់រឿងហ្នឹងគាត់បានសេចក្តីសុខផ្លូវចិត្តគាត់ថ្មីគាត់ធ្វើបន់ធ្វើទៀនគាត់មានកូនគាត់ធំធំមកហើយហ្នឹងហើយបើមិនយល់ថាគ្រួសារហ្នឹងឯណាស់ទេណាឯងតើណាទៅដល់គាត់ធ្វើសេចក្តីល្អគាត់យកលុយយកកាក់ទៅធ្វើទៀនគាត់សប្បាយចិត្តគាត់រៀនធូរអីចឹងទៅតែប្តីឆ្ងល់ភ័យវិញប្តីភ័យវិញដល់ពេលអត់ខ្វល់ជាមួយហ្នឹងហើយហ្នឹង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 ដល់ពេលគាត់រឹងមាំអញ្ចឹងមានអីប្តីមកវល់វិញណាពពកជួនកាត់កណ្ដាបានចិត្តឯងពូនតាមវរនោះណានៅពេលដែលយើង
ចឹងនៅពេលដែលយើងចឹងបានអា recommend ឲ្យក្មេងៗក្មួយក្មួយស្រីស្រីសម័យនេះឲ្យរៀនឲ្យច្រើនឲ្យរឹងមាំអត់មានរឿងយោប្តីពឹងប្តីទេណារត់មកតាមពីទូចបងហ្នឹងហើយណាមានគ្រូសាមើលគូនមិនអាចមិនខ្លួនឯងប្តីតាណាតែកណាផងធ្វើតាតួនាទីខ្លួនឯងល្អល្អសពគ្រប់ហើយគេមិនត្រូវការតាណាទៅទៅហ្នឹងហើយប៉ុន្តែតាកាលណាអារបៀបអំបែបអំបែបសុំឲ្យគេអាណិតអូកូនហើយកូនហើយមនុស្សបានចិត្តទាំងប្រុសទាំងស្រីមិនមែនតែប្រុសទេស្រីក៏ដោយប្រុសក៏ដោយប្តីក៏ដោយក៏មកដេញធ្វើជ្រៃជ្រៃហ្នឹងប្រពន្ធមើងងងប់ហើយមែនទេចាស់ពេលថាយើងធ្វើស្អីធ្វើប្រុសទៅមកខ្លាំងវិញថាមនុស្សអត់សំណាងវិញមិនទេពាក្យថារឹងមាំនឹងមានអ្នកខុសគ្នាណារឹងមាំប៉ិនទុនភ្លុននេះណារឹងមាំគឺមិនមែនជាមនុស្សសុំក្តីអាណិតទេហើយចំណាំមើលមនុស្សយើងចូលចិត្តដើរតួឯងចេះឲ្យបាក់បន្តិចតាំងតាំងឡាយរាល់ថ្ងៃនេះសនុកឡាយត្អូញខ្ញុំខំណាស់អីណាស់ទៅឡាយឲ្យវាណាមើលនោះហ្នឹងត្រូវដូច្នេះភាពរឹងមាំក្នុងទីនេះមិនមែនអារបៀបមានអ្នកអញត្រូវតែខ្លាំងអញមែនហ្នឹងឯងអាហ្នឹងខ្សោយវិញឯងឆាប់បាក់មនុស្សបែបហ្នឹងឆាប់បាក់ភាពរឹងមាំគឺរឹងមាំផ្លូវចិត្តយើងធ្វើល្អគ្រប់យ៉ាងល្មមសមជាដៃគូគេតែបើគេមិនទទួលយកខ្ញុំអត់មានខាតអីទេអញ្ចឹងអំពើល្អធ្វើហើយហើយត្រូវហើយធ្វើហើយអត់មានខាតអីគ្មានមកត្អូញត្អែសារឡើងវិញអញធ្វើល្អគ្រប់យ៉ាងហើយនៅតែមិនពេញចិត្តអញអូអាហ្នឹងអត់និយាយមានតែមនុស្សនឹងខាតលក្ខឃើញមនុស្សនឹងអន់វិញពួកយើងធ្វើល្អសពគ្រប់ហើយហើយទទួលយកមិនបានមិនមនុស្សខាតលក្ខយើងមានអ្នកខាតណាយើងធ្វើល្អយើងបានហើយហ្នឹងត្រូវហើយល្អហ្នឹងសេចក្តីល្អកើតនឹងយើងហ្នឹងមានខាតទៅណាអាធ្វើល្អឲ្យតូនសាក្រោយហ្នឹងវាអត់ទុកចាសេចក្តីល្អហ្នឹងទៀតស្ដាយទៀតអញមិនសមធ្វើល្អដាក់វាសោះវិញទៅជាចឹងធ្វើល្អមានពីរបងទី1ដូចគេតែថាធ្វើអញ្ចឹងបើគេមិនប្រើយើងធ្វើគេអត់សរសើរហើយកណាគេថារឿងសរសើរមិនសរសើរគេរឿងរបស់គេប៉ុន្តែអ្វីដែលយើងធ្វើគឺធ្វើល្អអត់ហើយគេមិនដសារគេរឿងរបស់គេណាមានតែស្ដាយតាហើយអ្វីស្ដាយអាធ្វើល្អចាំឲ្យគេដសារណាអាហ្នឹងជាបញ្ហារបស់យើងហើយគេណាសូមបញ្ជាក់តិចថាមិញគេណាស្ដាប់តន់ដឹកការរបស់អង្គថាអ្នកថាប្រពន្ធប្រៃតណាទៅចាស់ហ្នឹងណាអាហ្នឹងវាយើងរលាស់ចោលឲ្យស្ក្រៃហួងហៃហ្នឹងដល់ឲ្យតែទុកអីទៀតអញ្ចឹងបានដូចផ្កាសរុបពីនឹងងាយចាំណាបើឈឺកុំទ្រាំតែបើមិនឈឺកុំខ្វល់អញផ្សេងគ្នាណាបើឈឺកុំទ្រាំតែបើអត់ខ្វល់អីផងបើអត់ជាពាក់អីផងបើអត់ឈឺអីផងដល់ពេលចិត្តខ្ពស់បន្តិចឃើញប្តីលះហាមលាមទៅរយណាណីគឺប្តីលះហាមមកមើលទៅឃើញគាត់លះហាមលាមមកវាអត់ឃើញបាត់អីទេព្រោះយើងវាគ្មានទៅជាប់ជាពាក់ស្អីតែពីរឿងហ្នឹងតែមកមុខទេហើយអ្នកបាក់គាត់តាមិនបានថាពិបាកគាត់ពិបាកអីបើមួយពិបាកចង់ងាយហើយអញ្ចឹងបានថាហ្នឹងពេលចិត្តខ្ពស់បន្តិចយើងមិនមែនអ្នករងទុកទេគាត់ហ្នឹងពិបាកណាមួយត្រូវគិតគ្រួសារណាមួយស្រីស្នេហ៍ហ្នឹងទីរហូតណាណាអ្នកពិបាក
ចិត្តខ្ពស់បន្តិចឯងយើងមិនមែនអ្នករងទុកឯងគាត់ត្រូវញែកមកផ្ទះយូរបន្តិចឯនោះរឿងបាត់ទៅណាអានេះពេលចិត្តខ្ពស់ចិត្តខ្ពស់ទៅយើងមិនមែនអ្នកឈឺចាប់ឯងតាមពិតគាត់ជាអ្នកខ្វល់ហើយកុំគិតថាប្រុសប្រុសគិតថាអូមាននេះផងនោះផងនោះផងមនុស្សសំណាងអត់ទេមនុស្សលហាមជាទីបំផុតគិតតាមធម៌មនុស្សលហាមជាទីបំផុតត្រូវយកចិត្តគ្រប់កន្លែងតែមិនជឿនឹងហើយពួកខ្លាចខ្លាចគេតាមតាន់នោះនឹងបាក់ណាមង្គលខ្លួនឯងអត់មានទេគាត់បានសុបាយផ្ទាល់ខ្លួនគាត់តែបំពេញតណ្ហាមកផ្លិតហ្នឹងឯងប៉ុន្តែគាត់គិត24ម៉ោងហត់យើងមានអ្នកហត់ហ្នឹងហើយអញ្ចឹងដល់ពេលចិត្តពួនតិចអើមិនមានកម្លាំងចិត្តទៅជាមួយអាណាអ្នកហត់ហត់ទាំងកាយហត់ទាំងចិត្តហត់ទាំងរលុយឲ្យគេហើយយើងឯណាហត់បានគេទៅអញ្ចឹងបានសម្រាកអានេះចិត្តព្រមទេណាតែបើវាឈឺហើយខំទ្រាំតាមថ្មថាហ្នឹងវាសរុបមកគឺសេចក្តីហួងហែងយើងប៉ុណ្ណាតែយើងហួងហែងខ្លាំងទុកខ្លាំងតែអត់ទ្រាំទេណាស្ដាប់ពាក្យឲ្យតន់បើយើងបដោយទៅវាអត់ដាច់ស្លាស់ចឹងទៅវាវាថាវាវាស្រួលខ្លួនពីព្រោះកណ្ណាបដោយឲ្យទៅជិះទៅជន់លុយកាក់ទ្រព្យសម្បត្តិមិនទៅអស់ហើយអេយើងគិតទៅពួកយើងមានបដោយទាំងអាហ្នឹងឯណាទៀតយើងត្រូវគិតទៅយកតែលុយទុកទៅបានទៅទៅខ្លួនទៅអញ្ចឹងបានអាត្មាថាស្ត្រីយើងជំនាន់នឹងតទៅត្រូវមានសមត្ថភាពចំណេះវិជ្ជាមុខលបគឺមុននឹងយកប្តីត្រូវសួរខ្លួនឯងថាចុះថ្ងៃក្រោយបើប្តីមិននៅជាមួយរស់បានអត់ចាំកូនកើតអត់គឺអត់មានរឿងយកប្តីពឹងប្តីឯងថាអត់គ្រប់គ្រងឯងអាយកប្តីពឹងប្តីហ្នឹងប្រុសក៏ដោះយកប្រពន្ធពឹងប្រពន្ធហ្នឹងតាំងចិត្តជាដៃគូគឺយើងធ្វើតំណើទាំងអស់គ្នាជួយគ្នាទៅវិញទៅមកក្នុងន័យចឹងតែពេលគេចេញទៅត្រូវចែកចែកលុយឲ្យហើយអូចែកចែកទៅឲ្យតែយើងមានសមត្ថភាពគ្មានខ្លាចអីម៉ាន់ទេអាហ្នឹងដូចថានិយាយចឹងតាមតែយើងមានសមត្ថភាពហើយពាក្យថាមានសមត្ថភាពពាក្យថាមានសមត្ថភាពមែនមនុស្សអង្គុយ stress ទេត្រូវដឹងដឹងឲ្យច្រើនស្គាល់មនុស្សជួយដោះស្រាយមែនអង្គុយនោះការទុកម្នាក់ឯងណាហ្នឹងហើយព្រោះមានពេលខ្លះមនុស្សខូចមានល្បិចច្រើនយកលុយនឹងអស់ប៉ុន្តែយើងត្រូវស្គាល់មនុស្សដោះស្រាយយ៉ាងម៉េចយ៉ាងម៉េចផ្លូវច្បាប់យ៉ាងម៉េចត្រូវស្គាល់សង្គមឲ្យបានច្រើនហ្នឹងគេថាដូចទៀតណាតរៀនតរៀនហ្នឹងហើយដូចនៅស្រុកនេះអីវិញមកជួយខាងស្ត្រីភេទបានច្រើនដែលគាត់មានស្វាមីមកនៅនេះហ่ะភាកច្រើនមកដល់នេះហើយគាត់នៅអង្គុយ stress ថាត្រូវរួមមនុស្សឲ្យត្រូវអត់មាននៅអង្គុយត្អូញត្អែទេស្រុកនេះគឺជាស្រុក Queen គេណាស្រុកទៀតបងចាធ្វើម៉េចរកឃើញនេះត្រូវពាក្យថារួមមនុស្សត្រូវគឺមនុស្សដែលពិគ្រោះឲ្យយោបល់លើកទឹកចិត្តបង្ហាញផ្លូវល្អល្អអត់តន់កំណត់ឋានៈណាគេទេមិនមែនមនុស្សយកមកសាបព្រោះឲ្យតែយើងខឹងឲ្យតែយើងច្រឡោតអីអត់ទេ
ចឹងចឹងបានគេស្រុកនេះគេថាឲ្យស្គាល់គ្នាមុនបាទត្រូវហើយដល់ពេលយើងសង្កាមើលទៅបើចិត្តត្រូវគ្នាច្រើននិយាយពិភាក្សាគ្នាបានគេជឿរឿងហ្នឹងត្រូវពិភាក្សាត្រូវហើយហើយម្យ៉ាងទៀតនៅនេះគេមាន agent របស់គេអផ្នែក violent domestic violent អីនោះអានៅ violent ហ្នឹងអាអំពើហឹង្សាក្នុងគ្រួសារអីហ្នឹងគេមាន agent របស់គេគេទៅពីគ្រួសារណា consultant ហ្នឹងណា counseling ហ្នឹងគឺមានអញ្ចឹងអញ្ចឹងគឺហើយបើយើងពិបាករកដបងថាតរយណែណាត្រូវមាន connection ជាមួយសមាគមខ្មែរឬក៏តណាតណៃដែលយើងអាចទៅពីគ្រួសារបានចឹងទៅដល់គេណែនាំយើងយើងត្រូវទៅណាវាមានអាខ្សែលំដាប់ដោយទៅទៀតអត់មាននងអង្គុយ stress ឡង depression ឡងអត់ទេអត់ចឹងតាមពិតនឹងល្អ consultant បងគេគេធ្វើការខាងនេះគេមានជំនាញត្រូវហើយហើយពេលដែលយើងទៅជួបអ្នកទាំងអស់គ្នានឹងព្រោះអាត្មារៀនអានឹងមកដឹងគេអត់ញុះញង់យើងទេគេរកតែ solution ឲ្យយើងឥឡូវទោះបីយើងមានរឿងអីយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចគេឲ្យយើងនិយាយអស់គេ explore យើងគេសួររហូតដល់យើងនិយាយចេញអស់ចឹងទៅហើយក្នុងករណីដែលគេឲ្យយោបល់ក៏គេមិនមែនបន្ថែមភ្លើងទេហ្នឹងហើយទោះបីក៏បែកក៏បែកដោយល្អទោះបីបន្តទៅទៀតក៏រកដំណោះស្រាយល្អព្រោះជាកលលែងការងារដែលគេធ្វើខុសពីមនុស្សមាត់បបាច់បបោចមនុស្សខ្លះបបាច់បបោចអុចថែមអូអញ្ចឹងអូអញ្ចឹងកលលែងនឹងត្រូវរងហ្នឹងហើយអាខ្លាតើមិនមែនចង់មកគល់ណាទេថាដូចថាអ្នកអាក្រាមនេះចឹងគេតែសួរគ្នាហ្នឹងហើយសួរគ្នាចង់ដឹងរឿងគេត្រូវហើយវាបានគេល្អមិនស្អីអីក៏គេចាក់ទៅថែមបន្តិចមកខាំមកគ្នាឯងរហូតអត់ល្អឯងរឿងគ្រួសារបើនិយាយមែនទេណាអាចចំណុចខ្វះខាតក្នុងគ្រួសារអីទាំងអស់បើយើងរស់រស់ឲ្យចំមនុស្សហ្មងបើថារស់មិនចំមនុស្សទេមនុស្សយើងវាមាត់ជឿហើយឲ្យយោបល់សារយោបល់អត់មានអាក្របខណ្ឌសិលធម៌ឬក៏តាមជឿកាគាត់ចង់ជួយដែរប៉ុន្តែជួយទៅណាឆ្កុយអង្គថាចេះតែចង់ជួយចេះតែចឹកហ្នឹងហ្នឹងហើយហើយទាំងអស់គ្នារៀងតែមួយទេត្រូវអ្នកកុំខឹងប្តីស្រាប់ផងហើយស្រាប់យើងទៅសួររឿងទៀតចំរឿងចាក់ភ្លើងតែហ្នឹងហើយដូចអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងក្នុងបសោតមួយដែលកាលនៅពពុរិស័តផ្ដាំកូនណាថាកាលហ្នឹងកូននៅព្រៃជាមួយព្រះអង្គឯងអត់ដែលចូលសង្គមមនុស្សឯងប៉ុន្តែនៅពេលដែលកូនចូលសង្គមមនុស្សព្រះអង្គផ្ដាំតែមួយឯងព្រះអង្គថាកូនពេលដែលកូនទៅក្នុងសង្គមមនុស្សបើកូនរកកល្យាណមិត្តមួយមិនបានកូនត្រូវតែត្រាច់ទៅតែឯងដូចកុយរមាសអញ្ចឹងកិនណាគិតមិញកុយក្រៅគិតឃើញអញ្ចឹងហ្នឹងហើយណាថាគឺនិយាយគេមិនកើតនិយាយដើរតែឯងទៅគឺអត់សូវមានបញ្ហាយើងគិតចាស់ណាមើលខែមុនហ្នឹងមិនខែមុនឃើញអ្នកកផ្លែងមួយស្លាប់អ្នកកផ្លែងមួយមុនគាត់ស្លាប់ទៅគាត់ផ្ដាំគាត់ស្លាប់ដោយសារគាត់ផឹកច្រើនពេកអូបងខាត់អូខាត់ហ្នឹងហើយស្មានស្មានតែគេលេងកផ្លែងតាមពិតរឿងមែនតើតាស្គប់គុណមិត្តភ័ក្ដិផាធីនេះផាធីនោះផាធីនេះផាធីនោះត្រូវតែលើកដាច់រហូតហើយគាត់ចង់ក្រោយគាត់ស្ដាយគេនេះគាត់កូនគាត់នៅតូចតូចគាត់ចង់មានអាយុវែងដើម្បីមើលគ្រួសារអីអីប៉ុន្តែអ្វីដែលគាត់ផ្ដាំថាកុំស្គប់ចិត្តមិត្តភ័ក្ដិរឿងផឹកហ្នឹងព្រោះគាត់ខ្ទេចខ្ទីអស់ហើយគ្រឿងក្នុងដីសាផឹកហ្នឹងឯងអញ្ចឹងមិត្តភ័ក្ដិច្រើនច្រើនហ្នឹងអាត្មាថាមិនដឹងយកទៅណាទេមិនដឹងយកទៅណាទេ
អេបើថាត្រូវដាក់ពាក្យអីគេឲ្យសំមិត្តភ័ក្រយករូបថតឲ្យច្រើនទៅដាក់ពាក្យប្រឡងអីឲ្យជាប់អីទៅណាហើយអានេះគ្រាន់តែ fulfill a desire ធម្មតាជប់រៀងរាល់ថ្ងៃមិត្តភ័ក្រច្រើនអញ្ចឹងបានអាទៅស៊ីដនីបងម្នាក់គាត់ប្រាប់ថាជនជាតិម៉ាឡេមួយគាត់ស្រីឯងគាត់នឹងគឺនិយាយពីចិត្តល្អប៉ុន្តែចិត្តល្អរបស់គាត់នឹងល្អសម្រាប់តែអ្នកផឹកឯងម៉ោង12យប់ក៏ដោយម៉ោង1ក៏ដោយឲ្យតែមិត្តភ័ក្រទៅគោះទ្វារថាចង់ផឹកធ្វើគ្រឿងខ្លែមគាត់ចនេញខាងធ្វើគ្រឿងខ្លែមហ្នឹងគាត់ក៏ផឹកដែរហ្នឹងហើយមិត្តភ័ក្រមិនខ្វះទេច្រើនណាស់មិត្តភ័ក្រក្រោយមកគាត់អាក្រិនផ្លើមកណាពេតថាដល់តនកាលចុងក្រោយទៅនៅពេតពួកក៏អត់គ្រូសាទេស្រីបែបមកទឹកពីអាទិត្យក្រោយមកឬក៏កន្លះខែក្រោយមកហ្នឹងបងដែលគាត់និយាយប្រាប់ថ្មហ្នឹងធ្វើការមួយគ្នាធ្លាប់ស្គាល់គ្នាហ្នឹងគាត់ទៅមើលថាតាំងពីឃ្លាក់ខ្លួនឈឺមកថាក្រឹបហ្នឹងមានមិត្តភក្តិទាំងអស់គ្នាហ្នឹងទៅមើលឯងគ្មានសូម្បីម្នាក់អាហ្នឹងឃើញព្រះអង្គសម្ដែងមិត្តក្នុងទៀមស្រាមិត្តក្នុងទៀមស្រាមិត្តក្នុងលបាយអបាយមុខហ្នឹងហើយឃើញទេចឹងបានយើងឃើញមនុស្សឥឡូវនឹងមិត្តភក្តិច្រើនច្រើនក្រឹកក្រឹកក្រែងក្រែងធ្លាក់ខ្លួនឈឺក្រឹបលើកដៃសុភង្វរគេព្រោះមិត្តមែនតែនមួយមិនឃើញមែនទេសបោចឹងកាលដែលនៅនោះអូនិយាយពីក្រឹកក្រឹកក្រែងក្រែងនិយាយពីមិត្តនឹងយកទៅណាអស់ហើយមិត្តគេនោះប៉ុន្តែក្រឹបបាត់អស់លិញកណ្ណាក្រោជួយបរិថាដូចបងស្រីចឹងណាអ្វីគាត់ខ្វះគឺគាត់ខ្វះខ្លួនឯងគិតថាមិត្តខាងក្រៅវាប្រសើរជាងមិត្តខ្លួនឯងនេះតែក្នុងខ្លួនឯងអត់គិតទេចឹងណាត្រូវមិត្តក្រៅនឹងហ្នឹងវាត្រូវហើយខុសការពិតហើយដល់ពេលមិត្តដែលយើងរាប់អានដោយគុណធម៌ដោយស្អីស្អីអាឃើញមនុស្សជួយគ្នាខុសពីមិត្តបំរើសេចក្តីសប្បាយឬក៏អារម្មណ៍ដោយកាមគុណផ្សេងផ្សេងមេត្តាមួយដែរហ្នឹងហើយឥឡូវយើងមើលដូចថាដូចប្រពៃណីចាស់យើងពីមុនទម្លាប់ចាស់ចាស់យើងបុរាណពីមុនចាស់ឃើញដល់ពេលអ្នកឈឺឃើញចាស់ចាស់ក៏ទៅអង្គុយសូត្រធម៌កំដរគ្នាល្អអាគិតថាធ្វើច្បាស់ថាវាធម៌នឹងស្ដាប់បានមិនបានប៉ុន្តែបានភាពកក់ក្ដៅទៅចឹងទៅហូបទឹកតែទៅជំនុំគ្នាសូធរទៅឡើងទល់ភ្លឺក៏អត់បោះបង់គ្នាទេហៅថាសង្កហធម៌ណាដោយបងសិចាន់នេះបាក់និយាយគ្នាក៏បានតែឃើញមុខគ្នានឹងដូចថាយល់ហ្នឹងហើយណាមិនដូចថាមានមែនណាមិត្តបិទអីផ្សេងនៅទីត្រូវហើយត្រូវគេអាចជួយគ្នាបានជួយគ្នានេះថាជួយឲ្យជាពីមួយកម្លាំងចិត្តក៏ឃើញមានហ្នឹងហើយហ្នឹងបាទហើយយើងឯទៀតក៏ការតាមនឹងដែរដែលយើងនិយាយល្អហើយវាមិត្តខាងចិត្តដែរអង្គរបស់យើងវាមកហ្នឹងស្រាប់ហូបផឹកហ្នឹងអាហ្នឹងវាស្រាប់តែនេះហើយហ្នឹងគឺដល់ដល់បានល្អពីណាមកវាខែនេះណាមែនទេមិនបាច់មានក៏បានដូចអង្គមានភារកិច្ចថាពេលបន្ទាននៅជាពិសេសសម្រាប់ឃើញតាមសក់
តាមភូមិសុខសេជនបទមានជើងដូចជាពេលចាស់ចាស់ឈឺអញ្ចឹងគាត់ទៅជួយសូត្រធម៌សូត្រនេះប៉ុន្តែឃើញចំណុចមួយពេលខ្លះដូចថាចាស់ចាស់ហ្នឹងគាត់គិតថាគាត់ដូចវាចាប់យើងខ្លាំងដូចថាវាអស់សង្ឃឹមហើយអញ្ចឹងក្រោយពីសូត្រធម៌ពេលខ្លះកន្លែងខ្លះក៏មាន18ថ្ងៃ7ថ្ងៃអញ្ចឹងជួយគាត់ធូរមកវិញធូរកម្លាំងចិត្តដូចដូចកងថ្មាជីតាថ្មាគាត់ធ្ងន់ច្រើនដងណាដល់អញ្ចឹងទៅដាក់សូត្រមុន3ថ្ងៃអញ្ចឹងទៅសូត្រធម៌ដូចគាត់គាត់ប្រែលេងលួចសូត្រតែមួយយប់អញ្ចឹងទៅគាត់លឺសលេងធម៌ទៅគាត់សូត្រដែរព្រោះគាត់ចាំហ្មងហ្នឹងគាត់សូត្រតាមដែរគាត់ចាំធម៌ច្រើនយប់ទី2ប្រែខ្លួនដល់ថ្ងៃឆ្លងឡើងគួយកពុកអញ្ចឹងតែអញ្ចឹងកំឡាំងចិត្តហ្នឹងហើយ្វីច្បាស់ថាវាមិនមែនធัวនឹងទៅជួយមិនឯងប៉ិនកំឡាំងចិត្តរបស់គាត់គាត់គិតតែគេអត់បោះបង់គាត់ឃើញទេមានចាស់ចាស់មិត្តពធัวមួយគ្នាហ្នឹងមកអញ្ចឹងវាឲ្យអាភាពកក់ក្ដៅផ្លូវចិត្តតែវាទៅទុកកដោចកដែងកូនក៏មកអីក៏មកថានឹងចាប់ងាប់មិនមែនទេមែនទេអាត្មាអ្នកធ្វើផ្ទាល់អាត្មាគិតថានេះជាកម្លាំងចិត្តណាហើយណាមួយគាត់ចូលចិត្តអឺនមស្ការគាត់សូត្រធម៌ចាំច្រើនកងអាត្មាគាត់ចាំច្រើនណាធម៌អាមាភិនវរៈហ្នឹងគឺសូត្របានទាំងអស់ចាគេព្រះអង្គគាត់កំពុងតែឃ្លានហ្នឹងហើយគាត់ឃ្លានធម៌របស់គាត់ទេត្រូវហើយគាត់ម្នាក់ឯងទៅសូត្រក៏សូត្រភ្លេចដែរពេលហ្នឹងហើយដល់ពេលគេនាំទៅគាត់ចេះតែបង្អោនចិត្តតាមណាដល់ចិត្តគាត់បង្អោនតាមអញ្ចឹងទៅវាជាសមាធិមួយហ្នឹងហើយពួកបើអត់មានលឺសំឡេងធោសោតអញ្ចឹងទេអាចចិត្តល្វើល្វាយប៉ុន្តែពេលសោតធោដែលគាត់ចេះដែរគាត់បង្អោនសោតតាមបាត់បានអាហាររបស់គាត់ហ្នឹងត្រូវហើយដល់បង្អោនសោតតាមចិត្តហ្នឹងវាកើតជាសមាធិដល់សមាធិហ្នឹងអញ្ចឹងជំងឺក្នុងខ្លួនយើងវាមានសមុដ្ឋាន4នៅក្នុងអនត្តលក្ខណៈសោតអឺអតិតបោយាសោតលោកនិយាយពីសមុដ្ឋាន4មានកម្មជាសមុដ្ឋានមានចិត្តជាសមុដ្ឋានមានអាហារជាសមុដ្ឋានមានអតកជាសមុដ្ឋានអញ្ចឹងនៅពេលហ្នឹងបើកុសលចិត្តហ្នឹងកើតក៏វាជួយឧបត្ថម្ភព្រោះវាមានរោគកើតពីកម្មឃើញទេហើយបើចិត្តហ្នឹងវាក្លីនចិត្តហ្នឹងវាជ្រះថ្លាចិត្តហ្នឹងស្ងប់ក៏វាអាចកាត់បន្ថយអាផ្លូវចិត្តមួយបានអញ្ចឹងហើយបានសូធរជាធូរហ្នឹងគឺអញ្ចឹងទី4សមុដ្ឋានក៏មាន2ហ៎បាទត្រូវហើយហ្នឹងទី1កម្មនេះបើយើងបានកុសលកម្មហ្នឹងត្រូវហ្នឹងហើយតួកុសលកម្មហ្នឹងវាកើតឡើងវាទៅជាឧបធម្មបកកម្មកម្មហើយដល់ទី2នេះគឺចិត្តហ្នឹងអាហារផ្លូវចិត្តត្រូវហ្នឹងហើយហ្នឹងត្រូវហើយប៉ុន្តែពេលយើងជឿខុសយើងថាសោតធោបកាយអត់ទេមែនហ្នឹងមែនចាស់ចាំងសោតទៅធោបកាយមែនគឺពីក្នុងរបស់គាត់ពួកចិត្តគាត់ស្រឡាញ់ប្រតនៈត្រៃតាំងវាយូរហើយឃើញប្រសងឬសំឡេងចឹងទៅវាជ្រះថ្លាកើតកុសលឃើញទេណាចិត្តហ្នឹងវាកើតជាកុសលហើយហ្នឹងម្យ៉ាងទៀតកើតជាសមាធិដូចខ្មែរនិយាយចឹងពូធោដែលចាស់ចាស់ទៅសូត្រហ្នឹងសិតតែធោដែលគាត់ធ្លាប់សូត្រអញ្ចឹងក៏បងអោនសូត្រតាមចិត្តហ្នឹងទៅជាសមាធិកុំឡាក់ចិត្តហ្នឹងដូចទាំងណាមានបងកុសលពីក្មេងទាំងណាខ្លាចខ្មោចចឹងគឺពុកម្ដាយហ្នឹងតែប្រើតែអីចឹងទៅដល់ពេលថ្ងៃមួយពេលទាំងណាទៅរៀនមកវិញពូមួយនឹងមើលដាក់ទៅមកវាលឺអត់ទៅលឺទេចាអត់លឺគេក្នុងនេះអត់លឺអឺ
មានពូមួយនៅស្តុកហ្នឹងគាត់បរិញ្ញធរបរិញ្ញបលីដេញខ្មោចលោកចាស់កាលពីក្មេងហ្នឹងគាត់យើងខ្លាចខ្លាំងព្រោះយើងទៅរៀននៅទូជាងគេមកវិញបងបងគេចេះរត់ចោលហើយយើងដើរកាត់ភ្នូខ្មោចកាត់ភ្នូខ្មោចខ្លាចខ្មោចគាត់បរិញ្ញឲ្យសួរចង់ចេះយើងចង់ចេះដែរខ្លាចកាលនោះគាត់បរិញ្ញអូមកធានត្រាយហែងនៅក្រាញ់អញនៅក្នុងហើយក៏ថាដេញឲ្យចាំ7ដងរៀបដេកហើយម្សាទៀតអូមកធានលហុងហែងនៅក្នុងអញនៅក្រៅហើយកណានៅក្មេងឆោតសូត្រតាមគាត់បាត់ខ្លាចដល់ដល់លើនឹងទៅរឿងព្រោះថាអូមកធានត្រាយហែងនៅក្រៅអញនៅក្នុងអូមកធានលហុងហែងនៅក្នុងអញនៅក្រៅអញ្ចឹងមកដល់លើនឹងកណាអត់ខ្លាចខ្មោចដោយសារបានបល័យនឹងផ្សំហើយហើយឪពុកម្ដាយគាត់ចេះអត់ឲ្យយើងខ្លាចទេជាពិសេសឪពុកកណាគាត់ជួយចិត្តប្រើនៅស្រុកស្រែយើងសម័យហ្នឹងអត់មានចង្គៀងអីភ្លឺព្រោងព្រាតមានដុតចង្គៀងព្រេងកាបដូចក៏ដុតខ្លាញ់ថៃអីឆ្កឹះបិឆេះហ្នឹងហើយមានតែមួយនៅកណ្ដាលផ្ទះព្រោងព្រេងកាបវាថ្លៃណាមានបល័យបកែទេមកពីខ្លួនឯងអត់ទុកចិត្តចាអញ្ចឹងបានថាកម្លាំងចិត្តហ្នឹងកម្លាំងចិត្តទៅវាបាត់ខ្លាចហ្មងត្រែត្រែហ្នឹងឯងមិនឃើញក្រៅមិនឃើញលហុងទៅថ្ងៃហើយអត់ទេឪពុកគាត់ប្រើហើយពេលយប់គឺដឹងអីមិនគាត់ឲ្យតែពេលយប់ម៉ោង 8-9 យប់ល្ងិតទៅឈឹងឆ្កែលូពេញភូមិគាត់ប្រើទៅចាក់ទឹកក្អមដឹងដល់ទៅចាក់ទឹកឲ្យពុកមកតលមកហើយបើហាក់ខ្លាចបើខ្លាចទៅហើយដើរមកវិញអាយ៉ាយថយក្រោយក៏បានដែរហើយបើឃើញស្អីមិនភ្នែកដើរមកវិញគាត់ប្រើរាល់ថ្ងៃដល់យូរទៅក្មេងភាកច្រើនបើមានអ្នកបន្លាចខ្លាចថែមដល់ពេលមានអ្នកនេះអញ្ចឹងទៅកណាបាត់ខ្លាចទៅឥឡូវប៉ុន្តែពេលខ្លះមិនមែនថាអមនុស្សហ្នឹងកណាគិតថាមានមិនមែនគ្មានទេព្រោះនៅពេលខ្លះគេមកបន្លាចយើងអីអញ្ចឹងដូចថ្ងៃមុនកណាទៅលេងផ្ទះបងប្អូននៅនេះយើងលោកចាស់តើមានមែនអត់ដូចថាយើងខាងខ្មោចសកតអីអញ្ចឹងលោកចាស់អឺមានពេលខ្លះមកពីយើងដេកទៅវាស្ពាតសរសៃឈាមអីចឹងទៅអាត្មាកាលទៅអាមេរិកខ្មោចសកត2ដងបន្ទាតពិតដល់ដោខ្នើយលេងអីដោយសារអាខ្នើយវាខ្ពស់នឹងកងិចកអាត្មាចេះណាប៉ុន្តែដល់កងិចកអាត្មាគិតតែឈាមវាដល់អត់ស្រួលណាហ្នឹងហើយខ្នើយវាខ្ពស់អាខ្នើយរៀងជ្រុងចេះដល់សឹងទៅលោកកងិចកចេះឲ្យតែលក់ដឹងតែគេមកច្បាច់កប៉ុន្តែដល់ពេលដកអានឹងចេញបត់ជីវោយកមកកាយឲ្យរៀបរៀបវិញអត់អីហ្នឹងហើយមានពេលខ្លះដេកកាយដៃយ៉ាងទៅវាសពថាគេមកជន់ដៃហ្នឹងហើយតាមពិតសម្ពាធឈាមគាត់ថាបើអ្នកខ្លាចខ្មោចគេនៅតែខ្លាចលឺឲ្យយើងហីមានមតិពីច្រើនពេលយើងនិយាយពីរឿងថាខ្មោចអីអញ្ចឹងពេលល្ងាចពេលប្រលប់គេថាយើងនាំចង្រៃអីអញ្ចឹងទៅទៀតណាលោកចា៎គេអាហ្នឹងគេនឹងចេះអស់ហើយធាតពិតវិធីដោះស្រាយបើថាដើម្បីឲ្យឈប់ខ្លាចអីវាទៅយល់ពីអារបស់ហ្នឹងច្បាស់យល់ច្បាស់វាលែងខ្លាចតែយល់មិនច្បាស់ទេដូចជាខ្លាចដូចយើងដើរពេលយប់ឃើញទីងម៉ោងអញ្ចឹងស្មានតែស្អីអញ្ចឹងតែយើងស្មានយើងសម័យអីផ្សេងហើយដល់មើលច្បាស់អឺគល់ឈើទីងម៉ោងអញ្ចឹងណា
អាត្មាពិសេសពេលដើរទៅស្រែពីក្មេងមានភ្លើងពិលអីជុំកាលអត់ភ្លើងអត់អីអាគល់ឈើគេកាប់ហ៎អស់តែមកដល់ហ្នឹងដូចនឹងអង្គុយហើយតែមើលអាចុងភ្នែកអត់ហ៊ានមើលចំអាហ្នឹងរត់ទៅមកប៉ុន្តែដល់ពេលមើលវាឲ្យច្បាស់គល់ឈើតែគល់ឈើលេងអីអញ្ចឹងស្អីក៏ដោយខ្លាចអីត្រូវរៀនពីអាហ្នឹងឲ្យច្បាស់លែងខ្លាចតែបើនៅតែគិតវានៅតែខ្លាចវារហូតហ្នឹងហើយអញ្ចឹងយើងគិតប៉ុណ្្នឹងចឹងណាបានពូបងប្អូនប្រុសស្រីទាំងអស់ផើតែបានជួបជុំគ្នានៅនេអអាគានេទីក្រុងស៊ូវុននេថ្ងៃទី11ខែSeptember ខែ9ហ្នឹងខែកញ្ញាខែកមុំកញ្ញាហ្នឹងប្រហែលតែកមុំហ្នឹងណាខុសពីលីវណាបានកញ្ញាភាសាបាលីប្រែចំមកថាស្រីកមុំអត់មានខែកន្លោះអត់មានណាហើយថ្ងៃខែខ្មែរយើងគឺថ្ងៃនេះថ្ងៃ1រោចខែផុតបុត្រខែកាន់បិណ្ឌបាទហើយចម្លែកទៅលើចម្រៀងមួយបទគេច្រៀងថាកូននឹកបទអីបនភ្ជុំយេមានឃើញឯអ្នកកាត់ច្រៀងនោះមកមែនណាស់អ្នកយកទៅត្រូលយេម៉ត់លឹងស្ញាញហ្មងនឹងប្រជាជនខ្មែរយើងទូទាំងពិភពលោកប្រពនៅកម្មវិធីកាន់បិណ្ឌហ្នឹងឯងអាត្មាក៏កាន់បិណ្ឌមួយដែរថ្ងៃនេះនៅស្រុកខ្មែរពីចម្ងាយហើយបងប្អូនទាំងអស់ក៏បានជុំគ្នាប្រហែលថ្ងៃនេះនេះជាកម្មវិធីទី3ទី1នៅគឹមហេហើយទី2នៅខ្វងជូធំហើយទី3នៅស៊ូវុននេះហើយលើកទី4ចុងក្រោយនៅគឹមហូគឹមផូណាគឹមផូហ្នឹងឯងដូច្នេះជាមោទនភាពរបស់ជនជាតិយើងដែលមានវប្បធម៌មានអរិយធម៌មានប្រពៃណីមានភាសាដែលយើងអាចនិយាយគ្នាបានព្រោះហើយបាញ់មិញហ្នឹងមកជួបកីឡាការនីខ្មែរយើងនឹងដែលល្បីឈ្មោះណាជើងក្រោកឈរតិចនឹងទេដៃឲ្យមួយបាទទៅមកពីប្រកួតទៀតនឹងឯងបានជជែកគ្នាដឹងរឿងច្រើនពីគាត់ហើយជនជាតិកូរ៉េនេះសង្កត់ទាំងអស់ស្គាល់គាត់
ហ្នឹងហើយបានប្រកួតលំដាប់អន្តរជាតិផងហើយជាប់លេខ1ប្រចាំប្រទេសនេះទៀតហ្នឹងហើយជាមោទនភាពរបស់យើងទាំងអស់គ្នាបងហើយក៏ជួបឯកជនជាមួយ fan អបូនខ្លះក៏មានសេចក្តីជ្រះថ្លាចំពោះព្រះធម៌ដែលជីវិតគាត់បានធ្លាក់ដល់ដំណាក់កាលមួយដែលលំបាករោគផ្លូវរស់តទៅទៀតអញ្ចឹងអាចព្រះធម៌នឹងជួយឲ្យកន្លឹះឲ្យគាត់រោគផ្លូវរស់បន្តទៅទៀតបានអញ្ចឹងពីមួយថ្ងៃទៅមួយថ្ងៃសមិទ្ធផលឬថាសំឡេងពធពិតដែលបានកប់ទុកនៅក្នុងប្រពៃណីខ្មែរយើងអស់រាប់សិបឆ្នាំមកហើយនឹងត្រូវបានផុសឡើងវិញដោយការចូលរួមរបស់បងប្អូនទាំងអស់គ្នាហើយក៏ទៅតែសម័យនេះទេដែលជាសម័យដែលយុវជនអាចយល់ថាពធគឺជាអ្វីតាំងតែពីកើតមកយើងតែងតែឮថាចាំចាស់ចាំរោធមមែនទេឮចឹងឯងពីមុនមកហ្នឹងឯងចាំចាស់ចាំរោធមចុះដល់ពេលយើងបានស្ដាប់ចឹងទៅយើងនិយាយចឹងទៀតឯងអត់ទេកុំជឿចាស់ចាស់ហ្នឹងហើយហើយជាអកុសលបងប្អូនពាក្យហ្នឹងមិនជាអាក្រក់អីទេឲ្យតែប្រកាសថាចាស់ចាំរោធរឲ្យតែប្រកាសថាចាស់គាត់បានរោធរមែនមែនណាឲ្យតែប្រកាសថាចាស់គាត់បានរោធរមែនខ្លាចតែចាស់ឲ្យរោវាមិនមែនទៅទៀតណាទៅរោទៅលោកស្រោចទឹកណាអាចថារត់រោធោណែទៅរោអីណាផ្សេងអីចឹងទៅហើយច្រឡំថាទៅរោធោពាក្យហ្នឹងយើងស្ដាប់មកវានៅទុកឱកាសឲ្យខ្លួនឯងដែរមិនមែនថាចោលធោរហូតទេទុកពេលចាស់ទៅរោបើមិនស្លាប់ពីក្មេងនឹងគង់តែបានទៅរោប៉ុន្តែជាភពដល់ពេលចាស់អត់បានរោដែរទៅរោអ្នកតាទៅរោព្រៃកតោងខៀវហ្នឹងហើយប៉ុន្តែព្រោះតែការមិនដឹងគ្មាននរណាម្នាក់ចង់ធ្វើឲ្យខ្លួនឯងអាប់អន់ចង់ធ្វើឲ្យខ្លួនឯងទទួលនឹងបាននឹងការមិនពិតទេហ្នឹងហើយបើអាត្មាសួរថាសួរប្រុសប្រុសសួរថាពេលរួប្រពន្ធចង់បានប្រពន្ធល្អអីអីសួរបងប្អូនស្រីស្រីម្ដងថាពេលរកស្វាមីចង់បានស្វាមីល្អហ្នឹងហើយអឺសួរខាងប្រុសប្រុសម្ដងថាការប្រាថ្នានឹងបានដូចចិត្តទាំងអស់ហ៎ហ្នឹងហើយអឺចឹងបាន
ព្រះសម្មាសម្ពុទ្ធព្រះអង្គបង្រៀនទាំងអស់របៀបរស់នៅអីមានយកម្នាក់គាត់យកគូចិត្ត10ដងហ៎គាត់ថារស់មិនត្រូវអីគាត់នៅតាមរស់ឡើយមកដល់ពេលនេះគាត់នៅតាមរស់ឡើយគាត់ថាសមត្ថភាពប្រហែលគាត់ដែររឿងអីរស់មិនត្រូវបើយើងរស់មនុស្សដើម្បីតម្រូវកិលេសយើងហ្នឹងហ្នឹងហើយហើយយើងទៀមទានៅស្អីដែលគេអត់មានធ្វើម៉េចនឹងបានដូចចិត្តមែនអត់ហ្នឹងហើយមនុស្សយើងជាបឋមជនមានភាពល្អខ្លះមានភាពអាក្រក់ខ្លះចិត្តកើតរាល់ថ្ងៃហ្នឹងមានកុសលខ្លះអកុសលខ្លះហើយវាយើងគិតតែចង់បានល្អអត់ខ្ចោះដល់មនុស្សនឹងតាំងពីកើតមកកើតតែកុសលរហូតហ្នឹងហើយដោយប្រពន្ធហ្នឹងត្រូវតែចេះងក់ងល់ខ្លះចឹងហើយមែនទេអែងក់ងល់នឹងមានកុសលអីវាអ្នករៀនបើនងណងណាបងអូនហេងកូនពៅថាបើចេះជេរទេកាន់តែល្អធ្វើដូចធ្លាប់ចឹងចឹងសេចក្តីសុខដែលយើងទទួលស្គាល់ថាជាសេចក្តីសុខឬក៏ជាសន្តិភាពផ្លូវចិត្តมันអាចនរណាម្នាក់ផ្ដល់ឲ្យយើងបានទេណែហើយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់រកផ្លូវឃើញគឺវាបង្កើតឡើងពីរូបមន្តពីខាងក្នុងណាដូចមានបងស្រីមិញប្រាប់អាត្មាចឹងគាត់មកស្រុកនេះមានសម្ពាធច្រើនហើយស្ដាប់ទៅវារកកលឹះគិតឃើញទៅបានប្រសើរឡើងហ្នឹងហើយដូចអាទិហោម្សិលមិញចឹងថាមានពេលខ្លះយើងទាស់ចិត្តនឹងទឹកដែលវាក្តៅឧទាហរណ៍ថាទឹកមួយឆ្នាំយើងដាក់ទៅលើចង្ក្រានចឹងណារួចហើយវាคลายជាទឹកក្តៅវាមិនមែនក្តៅឯងអីវាមានភ្លើងដុតពីក្រោមដរាបណាទឹកនៅលើភ្លើងហើយភ្លើងចេះតែដុតអញ្ចឹងយើងអាចធ្វើឲ្យទឹកបាត់ក្តៅបានទេអត់ទេជាញយញយតែងតែលឺមនុស្សយើងត្អូញថាពិបាកចិត្តណា stress នឹងធុញហើយក៏ចេះតែរកវិធីបន្លប់ដោយលើកទាំងឆ្នាំងទាំងចក្រាននឹងរត់ហើយមកសួរថាម៉េចបានរត់ថាចង់ឲ្យវាតិចប៉ុន្តែទៅទាំងឆ្នាំងទៅទាំងចក្រានហើយភ្លើងនៅឆេះរហូតហ្នឹងហើយទៅដល់ទីណាក៏នៅតែក្តៅមែនទេដូចចិត្តយើងចឹងសភាពចិត្តដែលលំបាកចិត្តតឹងចិត្តណែនចិត្តហ្នឹងកែយើងនៅស្រុកខ្មែរក៏ចេះពិបាកមកដល់នេះបាត់ពិបាកដែរហ្នឹងហើយមកពីលើកទៅតឹងចក្រានហើយអត់ប្រឡត់វារកទំនុកអត់ឃើញឃើញទេរកទំនុកអត់ឃើញប៉ុន្តែបើយើងដឹងទីមួយដឹងថាទឹកហ្នឹងក្តៅមែន
ប៉ុន្តែមិនមែនក្តៅឯងទេវាមានរបស់ធ្វើឲ្យក្តៅរបស់ធ្វើឲ្យក្តៅហ្នឹងស្អីគេគឺភ្លើងដែលធ្វើឲ្យទឹកក្តៅចឹងដើម្បីកុំឲ្យនឹងទឹកក្តៅបន្តទៅទៀតឬក៏ឲ្យវាថយនៅកម្រិតសីតុណ្ហភាពហ្នឹងវាអត់មានទៅធ្វើម៉េចជាមួយទឹកហ្នឹងទេត្រូវហើយគឺបន្ថយភ្លើងស្អីជាទូភ្លើងគឺការទៀមទាមិនចេះស្កប់មិនចេះគ្រប់ទៀមទាច្រើនហ្នឹងហើយកាលណាទៀមទាច្រើនបើទៀមទាត្រឹមរបស់មានមិនសូវអីទេតែបើទៀមទាចំរបស់អត់មានអត់ដដែលព្រោះវាអត់មានដល់ហើយឃើញទេហ្នឹងហើយអញ្ចឹងវិធីដែលល្អបំផុតនោះគឺយើងទៅរកកន្លឹះពន្លត់ភ្លើងពីព្រោះអ្វីៗក្នុងលោកនេះធម្មតាទាំងអស់ដែលហៅថា worldly condition ឬក៏ worldly dharma ដែលយើងហៅថាលោកធម៌ដែលលឺពាក្យលោកធម៌ហ្នឹងហើយលោកធម៌មិនធម៌របស់លោកទេមានតែធម៌ប្រចាំពិភពលោកឬថាជាធម៌សម្រាប់លោកនេះដែលនរណាណានៅក្នុងលោកនេះมันអាចរស់នៅដោយមិនត្រូវលោកធម៌បោកបក់ត្រូវឯងហ្នឹងហើយអញ្ចឹងនៅពេលណាដែលយើងយល់ពីហេតុផលមែនតែនទៅការទៀមទារមែងថយចុះឧទាហរណ៍ថាពីក្មេងទៅធ្វើបន់អីចូលតែ100ប៉ុន្តែច្រើនណាមែនទេចូល100ទៀថាម៉េចទៅណាសុំឲ្យមានតែអ្នកស្រឡាញ់អូស៊ីមានបានមិញមានអ្នកថ្លែងគុំម្នាក់ថាសុំអូស៊ីមានបានដែរនឹងមួយណានេះមកផ្លិចមុខអាចង់សើចមកផ្លេតនឹងហ្នឹងហើយអីមកសុំពីណាមិនសុំសុំពីអ្នកអត់រស់ស៊ីចាំម្នាក់អត់ហ្នឹងហើយសុំពីណាមិនសុំមកសុំពីអ្នកដើរសុំគេណាចុះលោកដើរបិណ្ឌបាតមែនទេអ្នកដើរសុំតាហ្នឹងហើយនេះមិនជាអីទេមិនមែនគាត់ខុសទេមកគាត់ចង់និយាយថាផ្នែកសាសនាផ្នែកជំនឿហ្នឹងយើងច្រើនតែទៅសុំរបស់ដែលមិនគួរសុំហើយព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់តាថារបស់ដែលគេសុំមិនងាយបានមាន5ទី1សុំអាយុវែងថាសុំបានទេហ្នឹងទៅងាប់ងាប់ហើយដូចសិនសួរអបេអញ្ចឹងគាត់មានចង់ស្លាប់ថ្ងៃនោះណាមែនទេប៉ិនដល់ពេលស្លាប់ដូចកម្មករយើងមកធ្វើការអីគាត់សម្រានទៅក៏ស្លាប់ទៅមិនមែនគាត់ត្រៀមចង់ស្លាប់ទេហ្នឹងហើយគឺចង់មានអាយុវែងមកធ្វើការសំលុយគិតថាទៅវិញយកលុយកាក់ទៅប្រកបអាជីវកម្មអីសពគ្រប់ប៉ុន្តែរបស់នឹងសុំអត់បានដែរវាមាន expiry date របស់វាទៅដល់ពេលស្លាប់ហើយហ្នឹងហើយចឹងអាយុវែងហ្នឹងព្រះអង្គថាជារបស់សុំអត់បានទេហ្នឹងហើយទី2សេចក្តីសុខហ្នឹងតែហ្មងសុំអត់បានទេ
កាន់តែសុំកាន់តែខ្វះអាសុំសុកហ្នឹងកាន់តែសុំកាន់តែខ្វះហ្នឹងហើយហើយអ្នកប្រាថ្នាសុកទាំងអស់នៅតែស្មាសួរថាស្អីគេសុកនឹងស្អីសុកផងត្រូវអាមានរឿងមួយជានិទានខ្លីដែលជាភាសាអង់គ្លេសមានបរិសម្នាក់ហ្នឹងទៅសុំសុខពីព្រះសម្មាសម្ពុទ្ធគេប្រាប់ជាប្រយោគថា I want happiness I នឹងខ្ញុំ want ចង់បាន happiness សុភមង្គលឬក៏សេចក្តីសុខហ្នឹងឯងទៅសុំព្រះអង្គអញ្ចឹងខ្ញុំប្រាថ្នាចង់បានសេចក្តីសុខអីស្មានតែព្រះអង្គនឹងរោងចក្រផលិតសុខដូចអីណងអញ្ចឹងព្រះអង្គឲ្យកន្លឹះងាយថាអញ្ចឹងដំបូងអ្នកឯងត្រូវបោះពាក្យមួយចេញអាយខ្ញុំនឹងហ្នឹងបើយើងសរសេរលុបអានឹងមួយចេញហ្នឹងហើយលុបអានឹងមួយចេញមកនៅសល់អីនៅសល់ថា want happiness ចង់បានសេចក្តីសុខឥឡូវនៅសល់តែប៉ុណ្្នឹងឯងអញ្ចឹងបន្តមកទៀតធ្វើម៉េចទៀតថាលុបពាក្យមួយទៀត want បកដកពាក្យ want នឹងមួយទៀតអញ្ចឹងលុបតែពាក្យពីរចេញនៅសល់អីគេនៅសល់តែ happiness អញ្ញែហើយតទុកអាយផងវ៉ាន់ផងខ្វះរហូតមែនអត់ហ្នឹងហើយតែបើបោះចោលអាអាយវ៉ាន់ចេញមកនៅសល់តែ happiness ណែដកតែខ្ញុំចង់បានចេញមកវានៅសល់តែសេចក្តីសុខហ្នឹងហើយឥឡូវឧទាហរណ៍ងាយងាយថាអាត្មាអញ្ចឹងនៅបួសអញ្ចឹងអត់មានពួនទេហ្នឹងហើយអញ្ចឹងកើតទុកព្រោះប្រពន្ធអត់មានទេមែនទេបើសិនតែអាត្មាចង់បានប្រពន្ធឧទាហរណ៍អញ្ចឹងណាតាំងកើតទុកលើទី1គិតតែអាយុច្រើនហើយមែនទេមួយទៀតដែលមិនដឹងមានកម្លាំងទៅធ្វើការដោយកម្មករបងប្អូននៅកូរ៉េហ្នឹងអត់បាក់ចិត្តលើហ្នឹងមែនទេហ្នឹងហើយមែនទេសុំតែអាត្មាសួរខ្លួនឯងតកើតសេចក្តីប្រាថ្នានៅក្នុងរឿងហ្នឹងវាត្រូវកើតទុកនៅក្នុងរឿងហ្នឹងអញ្ចឹងស្ដាប់មួយផ្លេតអញ្ចឹងទៅហាក់ដូចជាអញ្ចឹងយើងស្ដាប់ធម៌ស្ដាប់អាមិនចេះធ្វើអីសោះអត់ចង់បានអីសោះមនុស្សបើអត់មានគោលដៅអត់មានផែនអត់មានការរៀបចំគម្រោងការជីវិតទេអានឹងដូចទូកអត់ចកោតចឹងប៉ុន្តែដើម្បីឲ្យជីវិតនឹងកុំវាថាប់ខ្លាំងពេកតឹងខ្លាំងពេកគឺគិតធ្វើនៅក្នុងរឿងដែល possible នៅក្នុងរឿងដែលអាចទៅរួចហ្នឹងហើយអាត្មាផ្ដើមប៉ុណ្ណឹងហើយលោកបងប្អូនមានបំណងចង់លើកឡើងសាកសួរបញ្ហាអីយើងមានពេលច្រើនថ្ងៃហ្នឹងពរ
ជាមួយក្រុមការងារមិញហ្នឹងថាមិនទៅណាឆ្ងាយទេណានឹងនៅកវ៉ែលហ្នឹងចាំមើលភ្លើង